ជនមួយ PPIU ដែលសាលានោះគឺបានបង្កើតនៅមានជំនាញទំនាក់ទំនងអន្តរជាតិដែលយើងដឹងហើយថាជំនាញនេះគឺជំនាញមួយដែលកំពុងតែត្រូវការហើយយើងឃើញថានៅក្នុងនោះក៏មានការចូលរួមពីតំណាងរបស់ក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិមានអគ្គនាយកនៃអគ្គនាយកដ្ឋានឧត្តមសិក្សាហើយក៏ឃើញមានឯកអគ្គរដ្ឋទូតនៃប្រជាជាតិថៃប្រចាំនៅប្រទេសកម្ពុជាផងដែរនៅក្នុងសន្និសីទនេះគឺលោកស្រីទេពកូឡាបបានបញ្ជាក់ថាលោកស្រីទេពកូឡាបគឺជាសកលវិទ្យាការនៃសកលវិទ្យាល័យភ្នំពេញអន្តរជាតិសំទោស PPIU បានបញ្ជាក់ពីសារៈសំខាន់នៃការសិក្សាជំនាញទំនាក់ទំនងអន្តរជាតិដែលត្រូវរៀបចំឡើងស្របទៅតាមគុណវត្តជាតិដើម្បីផ្ដល់នូវចំណេះដឹងប្រកបដោយគុណភាពនិងគុណធម៌សម្រាប់បំពេញបន្ថែមនៅធនធានមនុស្សដែលកំពុងខ្វះខាតតាមស្ថាប័ននានាជាងនេះទៅទៀតជំនាញទំនាក់ទំនងអន្តរជាតិនឹងផ្ដោតសំខាន់ទៅលើទំនាក់ទំនងរវាងរដ្ឋនិងរដ្ឋនិងអង្គការអន្តរជាតិលោកស្រីសកលជាតិការក៏លើកទឹកចិត្តដល់សិស្សនិស្សិតឲ្យបានចូលរៀនសិក្សានៅមុខជំនាញនេះព្រោះថាជំនាញមួយនេះគឺផ្ដល់ឱកាសដល់អ្នកសិក្សាមានសមត្ថភាពគ្រប់គ្រាន់ដើម្បីបំពេញកិច្ចការងារនៅក្នុងស្ថាប័នសាធារណៈនិងស្ថាប័នឯកជនដូចជាកិច្ចការប្រស័យទំនាក់ទំនងសាធារណៈអ្នកការទូតកុងស៊ុលសេនានុព័ន្ធកិច្ចសហប្រតិការផ្នែកយោធាអ្នកវិភាគនយោបាយសេដ្ឋកិច្ចនិងជាច្រើនផ្នែកផ្សេងៗទៀត